មនុស្សនេរយិកោ គឺមនុស្សមានទោសៈហ្នឹងហ្មង។ បើទោសៈវាខ្លាំង ដុតណាណា ដុតតែខ្លួនយើងណា មានដុតណាគេ ដុតណាណាញោម។ ឥឡូវឧទាហរណ៍ តិចយើងឯតិចគេ នៅតិចណាឆ្ងាយជាងពីមាត់យើង? តិចគេវាឆ្ងាយជាង។ ចុះបើយើងជេរគេ ឧទាហរណ៍ សុំទោសណា និយាយអស់អាជេរហ្នឹងណាញោមណា អាគុកឧទាហរណ៍ណា ដល់លឺក្នុងនេះលឺមុន អាគុកមុន បងអត់លឺដល់គេណោះ អញ្ចឹងហ្នឹងយើងវាជាប់គុកមុនណា ឃើញទេញោម? អញ្ចឹងអាភាសាជេរនេះ ភាសាទោសៈនេះ មិនដែលមានចំណេញអីទាំងអស់ មែនទេញាតិញោម? អញ្ចឹងបាទ ពេលខ្លះអាចថ្មិចភ្នែកបាន ថ្មិចភ្នែកចោះ អាចទប់បាន ទប់សិន ទប់ហើយដើរចេញ។ បើនៅនឹងឆ្លោះគ្នាហើយ បន្តនៅតមាត់គ្នាទៀត ដោយអាត្មាថា មិនរបួសខ្លួនមនុស្ស តែរបួសទូរស័ព្ទ របួសស្តុបម៉ូតូ របួសទូរទស្សន៍ បើមិនចឹងរបួសអាប្រកាន់ដៃជាដើរហ្នឹងទៀត។ ចឹងយើងថយមកវិញ ហើយទៅហូបកាហ្វេណាបានកន្លះម៉ោងអីចឹងទៅ ឬក៏មួយម៉ោងអី និយាយគ្នាណាសិនមក។ ធម្មតាមនុស្សបងឆ្លោះឯនេះ យើងចេញទៅបាត់ យើងទៅបាត់ហើយ នរណាមានកម្លាំងឆ្លោះជាមួយទៀត មែនទេញោម? ដល់មកវិញឆ្លោះក៏លក្ខណៈរៀងស្ដើងហើយស្រាលជាងអាពេលដែលនៅងុំគ្នាដែរ។